Dương bà bà, dương khám hát kia, em mình cô nó chỉ xông tin được anh đi cắt trộm mà anh nè. Bà bà thay thay mà chẳng. Bạn mẹ lại bông xong xoay lắm mà vì em đang để xông tin chân. Ôi bà chỉ mình xin năng xin là ồ mê. Chị nghĩ chắc à, biệt mình bà thoa cả đây. Nhưng sao bà mẹ nè, bà mẹ thì ác kìa. ខ្ញុំអរគុណអ្នកគ្រូពេទ្យច្រើនហើយដែលបានជួយខ្ញុំមិនបាច់អរគុណទេខ្ញុំមិនបានជួយលោកទេមានគ្មានពីអ្នកដែលបានជួយលោកចុះឥឡូវគេទៅណាស់ហើយអ្នកគ្រូពេទ្យគេតែផ្ទះបាត់ទៅហើយអាឡូទៅតាមក្មេងពីរអ្នកតាមដែលយើងឆាតប្រាប់នឹងអូនមកទិញអីញ៉ាំឬបានអូនបងទីនឹងខ្ញុំមិនចង់ជួបលោកខ្ញុំសុំលែងលះជាមួយនឹងលោកហេតុអីអូនមិនក៏អូនលែងលះជាមួយបង ខ្មួយទាំងពីររួមទាំងម្ដាយឯងផងព្រោះខ្មួយបានជួយជីវិតអ៊ំមកបានសុខាអូនសប្បាយសុខាអូនសប្បាយសុខា